បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទអ៊ំពុំមីងហើយមកមកគ្រឿងទៀតហើយបាទបងប្អូនបាទថ្មីថ្មីក្តៅក្តៅហុយហុយមកមកគ្រឿងទៀតហើយបាទជាមួយនឹង Honda CRV បាទស៊េរីឆ្នាំផលិតឆ្នាំ2000បងប្អូនណាបាទឆ្នាំ2000បាទឡានលេងតុបតែងហើយស្អាតបាទជាមួយនឹងយ៉ាន់ថ្មីសបកថ្មីបាទលេងជាមួយនឹងអំពូលចង្កៀងគុជស៊េរីថ្មីមកឈុតទៀតអ៊ំពុំមីងហើយបាទគ្រប់ទឹកតែម្ដងបងប្អូនបាទជាមួយនឹងការលេងតបតែងនេះបងប្អូនបាទគ្រប់គ្រាន់ណាស់សម្រាប់បងប្អូនអាចយកទៅជិះបានយកទៅប្រើបានហើយជាមួយនឹងប្រព័ន្ធភ្លើងនៅដើរទាំងអស់បងប្អូនណាបាទជាមួយនឹងពិលភ្លើងពិលកាងបាទជាមួយនឹងអំពូលគុជបាទភ្លើងដូមីសុំផ្លូវឯងនៅដើរនៅដំណើរការទាំងអស់តែម្ដងហើយប្រភេទម៉ាស៊ីនវិញស្ងាត់ជន់ស្ទុះបាទជើងក្រោមហាប់មែនតើបងប្អូនណាបាទអញ្ចឹងបងប្អូនអ៊ំពុំមីងបងបងដែលមានបំណងបាទស្វែងរកឡានយកទៅជិះបាទស្វែងរកឡានយកទៅប្រើចង់បានឡានប្រើប្រាស់ជាលក្ខណៈគ្រួសារបងប្អូនណាចាប់អារម្មណ៍អាចមកមើលបានបងប្អូនសម្រាប់ឡានមួយគ្រឿងនេះលេងហើយបងប្អូនណាដូចខ្ញុំបញ្ជាក់អញ្ចឹងលេងយ៉ាងហើយស្អាតបាទជាមួយនឹងការបំពាក់មកជាមួយនឹងក្រុមមេមកជុំបាទបិទ UV ហើយមកជុំបាទហើយម៉ាស៊ីនវិញនៅស្ងាត់ជន់ស្ទុះបាទជើងក្រោមហាប់តែជាមួយនឹងម៉ាស៊ីនត្រជាក់ខ្លាំងមែនតើបាទអញ្ចឹងបងប្អូនណាស្រឡាញ់ពេញចិត្តចង់បានឡានតម្លៃធូរមកមើលបានណាបាទថ្ងៃនេះខ្ញុំលក់តម្លៃត្រឹមតែ4,500 ដុល្លារទេសម្រាប់តម្លៃនេះវិញគឺអាចចរចាបានដូចគ្នាបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តណាអាចមកមើលបានបងប្អូនបាទជាមួយនឹងរូបរាងពិនពាកឡានស្អាតបាទឡាននៅសំណុំឡានទៅតែទិញពីអ្នកជិះបានណាបងប្អូនណាបាទឡានទៅតែទិញពីអ្នកជិះបានបងប្អូនបាទហើយប្រភេទនេះខ្ពស់ស្លាតលាយមែនតើបាទពុកម៉ែបងប្អូនរកការធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយបាទសុវត្ថិភាពហើយក៏ជាប្រភេទឡានដែលខ្ពស់បាទតលាយមែនតើបងប្អូនបាទ Honda CRV បើនិយាយទៅគឺខ្ពស់តលាយបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់ទៅតាមបណ្ដាខេត្តឬក៏តាមបណ្ដាគ្រប់25ខេត្តក្រុងបងប្អូនបាទអាចប្រើប្រាស់បានបាច់រើសប្រកាន់ទីតាំងកន្លែងទៅកន្លែងណាក៏បានប្រើកន្លែងណាក៏បានដែរបាទជារួមគឺម៉ាស៊ីនវិញក៏ស្ងាត់បាទស៊ីសាំងតិច100គីឡូតែខ្ទង់7លីត្រអីទេហើយកម្រិតនៃការបងប្អូនផ្លូវមួយឆ្នាំត្រឹមតែ100,000បងប្អូនណាបាទអញ្ចឹងបងប្អូនបាទយើងពិចារណាមើលតម្លៃត្រឹមតែ4,500 ដុល្លារយើងទិញបាន Honda CRV មកគ្រឿងប្រភេទឡានខ្ពស់ប្រភេទឡានតលាយបាទផ្លាកលេខខ្ពស់បាទ 2K បាទ 7702 បងប្អូនណាបាទហើយប្រព័ន្ធភ្លើងឯនៅដើរនៅដំណើរការល្អទាំងអស់បងប្អូនបាទហើយឡាននេះពុកម៉ែបងប្អូនជាមួយនឹងឃ្លាំងលាងម៉ាស៊ីនបោកពុកសម្អាតពូលីឲ្យមកស្អាតតែម្ដងបាទបងប្អូនអ៊ំពុំមីងទិញហើយយកទៅជិះបាទទិញហើយយកទៅប្រើបងប្អូនណាបាទអញ្ចឹងរੂរាន់ឡើងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តអាចមកមើលបានណាបងប្អូនអាចមកមើលបានប្រភេទឡានរៀបចំឲ្យស្អាតទិញហើយយកទៅជិះបាទទិញហើយយកទៅប្រើបាទទាំងទំហំដែលខ្ពស់ស្លាស់ទលាយយើងអាចធ្វើដំណើរបាន5ទៅ6នាក់បាទផ្នែកគូតក្រោយយើងអាចដាក់វ៉ែវ៉ាន់បានច្រើនបងប្អូនណាបាទហើយមកមើលផ្នែកខាងមុខបាទការលេងតុបតែងឲ្យមកស្អាតមកជុំបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តមកមើលដល់ឃ្លាំងមកមើលដល់ការ៉ាស់បន្ថែមទៀតជាមួយនឹងតម្លៃ4,500 ដុល្លារហ្នឹងគឺអាចចរចាគ្នាបានទៀតបងប្អូនណាបាទតម្លៃអាចចរចាបានទៀតបាទអញ្ចឹងបងប្អូនបាទរស់រាន់ឡើងបងប្អូនណាសម្រាប់បងប្អូនដែលមានបំណងស្វែងរកឡានយកទៅជិះបាទអាចមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ការ៉ាស់នឹងមានការបញ្ចុះតម្លៃយ៉ាងពិសេសរាល់ពុកម៉ែបងប្អូនដែលអញ្ជើញមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ការ៉ាស់ផ្ទាល់បាទអញ្ចឹងកុំភ្លេចបងប្អូនណាแชร์មួយបាទដើម្បីចែករំលែកបាទវីដេអូនេះទាំងអស់គ្នាបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងបងប្អូនណាបាទគ្រឿងក្នុងស្រោមពូកហ្នឹងក៏រួចរាល់ហើយហើយដូចខ្ញុំបញ្ជាក់អញ្ចឹងឡានឆ្នាំ2000បងប្អូនអើយបាទគ្រឿងក្នុងគ្រឿងជាស់នៅស្អាតបាទមានកាមេរ៉ាតាបឡូហើយបងប្អូនបាទយើង
កាមេរ៉ាតាប់ឡូនេះយើងការពារឡានដាក់ហាថ្ងៃបាទថ្មិចឲ្យកាត់បន្ថយកម្ដៅកុំឲ្យក្ដៅតាប់ឡូឆាប់ខូចតាប់ឡូណាបាទហើយមានទាំងស្រោមចង្កូតមករៀបរាល់ហើយបាទស្រោមចង្កូតគ្រឿងជ័របាទឡាននៅស្អាតបងប្អូនបាទយើងមើលទាំងអស់គ្នាបាទតម្លៃធូរមែនតើបាទត្រឹមតែ4500ដុល្លារជាមួយនឹង Honda CRV ស្រីឆ្នាំផលិតឆ្នាំ2000ហើយខ្ញុំបញ្ជាក់ជូនបាទសិនជាបងប្អូនបាទចង់បានឡានក្នុងតម្លៃធូរណាបងប្អូនអាចអញ្ជើញមកមើលឡានដកឃ្លាំងបាទដកការ៉ាស់មកចរចាតម្លៃផ្ទាល់ឃ្លាំងនឹងមានការបញ្ចុះតម្លៃយ៉ាងពិសេសបាទរាល់ពុកម៉ែបងប្អូនដែលមើលឡានដកឃ្លាំងមកមើលឡានដកការ៉ាស់បាទនឹងមានការបញ្ចុះតម្លៃយ៉ាងពិសេសតែម្ដងហើយមកមើលសាច់ដែកបងប្អូនបាទសាច់ដែកបាទស្អាតស្អាតតែមិននៅស៊ីនទាំងអស់បាទភ្លីក្លុកលៀតបាទគ្រឿងជ័រសាច់ជាងឯងនៅស្អាតស្អាតណាស់បងប្អូនហើយបាទដូចខ្ញុំបញ្ជាក់ចឹងពុកម៉ែបងប្អូនណាឃ្លាំងគឺទិញយកតែប្រភេទឡានស្អាតទេបាទឡានស្ទើឡានមានពុកមានច្រៃអត់ទិញចូលទេពុកម៉ែបងប្អូនណាបាទនេះមកមើលតបាទភ្លីសាច់ដែកលីកូតតែមិននៅស្អាតស្អាតទាំងអស់បងប្អូនបាទបងប្អូនមកឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបងប្អូនណាបាទបងប្អូននេះមកបង្ហាញខាងក្រោយទៀតហើយបាទជាមួយនឹងគ្រឿងជ័រសាច់ជាងបងប្អូនណាបាទមកមើលទាំងអស់គ្នាភ្លីសាច់ដែកក្លុកលៀតនេះនៅស្អាតស្អាតមែនតើបងប្អូនបាទបញ្ជាក់ថាក្លុកលៀតនេះយើងមិនទាន់មានប៉ះពាល់បាញ់ថ្នាំទេបាទហើយផ្នែកខាងក្រោយនៃ Honda CRV នេះបាទក៏ដូចគ្នាបាទជាប្រភេទឡានផ្សេងៗក៏ដូចគ្នាគឺទលាយបាទពោះហើយការអង្គុយបាទយើងអាចអង្គុយតម្លាក់ជើងបានជ្រៅដោយសារប្រភេទនេះគឺកៅអីពុកវិញគឺខ្ពស់ល្អអញ្ចឹងយើងអង្គុយយូរធ្វើដំណើរផ្លូវឆ្ងាយហ្នឹងគឺมันឈឺខ្នងมันចុកចង្កេះទេបងប្អូនដោយសារការអង្គុយនៅលើពុកកៅអីនេះគឺខ្ពស់អញ្ចឹងយើងអាចតម្លាក់ជើងទៅខាងក្រោមនឹងត្រង់ល្អហើយយើងអាចផ្អែកបានបាទនិយាយទៅគឺយើងអាចមានពេលវេលារំកើខ្លួនផ្លាស់ប្ដូរកន្លែងអង្គុយអីគឺធ្វើឲ្យយើងអង្គុយបានយូរបងប្អូនណាបាទតែមកមើលទៅបាទគ្រឿងជ័រសាច់ជាងគឺស្អាតស្អាតអញ្ចឹងបាទឡានស្ទើឡានអីគឺអត់ទិញចូលទេបងប្អូនបញ្ជាក់ជូនអញ្ចឹងម៉ាស៊ីនត្រជាក់អីនៅត្រជាក់មួយអែមណាបងប្អូនណាបាទម៉ាស៊ីនត្រជាក់នៅត្រជាក់មួយអែមខ្ញុំបញ្ជាក់តម្លៃម្ដងទៀតបងប្អូនណាត្រឹមតែ4500ដុល្លារទេហើយបើបងប្អូនមកមើលឡានដល់កន្លែងដល់ទីតាំងផ្ទាល់នឹងមានការបញ្ចុះតម្លៃបាទជាច្រើនបន្ថែមទៀតបងប្អូនបាទចុះបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបាទបាទបងប្អូនឥឡូវខ្ញុំបើកគូតក្រោយមកបាទបើកគូតក្រោយឲ្យមួយទៀតបងប្អូនណាកុំភ្លេចជាមួយនឹងបាទទ្វារទី2យើងបើកខាងក្រោមនេះបាទច្បាច់បាទខាងក្រោមនេះច្បាច់មកឃើញហើយហើយជាមួយនឹងទ្វារខាងក្រោយឃើញថាស្អាតបងប្អូនណាបាទឃើញទ្វារខាងក្រោយនៅស្អាតបាទហើយមកមើលភ្លីសាច់ដែកបាទនៅសំណុំសំណុំទាំងអស់បងប្អូនអើយបាទសាច់ដែកបាទគ្រឿងជ័រគ្រឿងក្នុងឯងនៅស្អាតស្អាតមែនទែនហើយតលាយណាបងប្អូនណាបាទការធ្វើដំណើរយើងមានជារបស់របរឬក៏ចំសម្ភារៈផ្សេងៗយើងដើរលេងឬក៏របស់របរណាមួយដែលពុកម៉ែបងប្អូនចាំបាច់ដែលប្រើតាមខ្លួនណាបាទជាមួយនឹង CRV នេះដាក់បានច្រើនបាទដាក់បានច្រើនមែនតើបាទបាទឥឡូវពុកម៉ែបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញបាទប្លុកម៉ាស៊ីនបន្ថែមទៀតបងប្អូនណាបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញប្លុកម៉ាស៊ីនទៀតហើយបាទជាមួយនឹងប្រភេទ Honda CRV បងប្អូនបាទជាមួយនឹងម៉ាស៊ីនបាទស៊េរីឆ្នាំ2000បាទគឺកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបងប្អូនឃើញទេបាទកម្លាំងម៉ាស៊ីន4ម៉ាស៊ីនហើយមានមកជាមួយនឹងប្រអប់ខ្យល់មួយគឺបំលែងធ្មេញឲ្យឡានយើងនេះគឺស៊ីសាំងតិចជាងមុនបាទសាច់ធ្នឹមនៅសំណុំស៊ីនបងប្អូនណាស្លော့នេះគឺស្លော့យើងបាញ់ថ្នាំដាក់សាប៊ូលាងទៅស្លော့ទឹកថ្នាំខ្លះៗទេតែសាច់ដែកនៅសំណុំទាំងអស់បងប្អូនណាបាទសាច់ដែកជើងបូមនៅសំណុំទាំងអស់បងប្អូនបាទនេះមកមើលម៉ាស៊ីនអត់មានសើមអត់មានជ្រាបទេបងប្អូនបាទភ្លីសាច់ដែកក៏នៅសំណុំដែរបងប្អូនណាបាទភ្លីសាច់ដែកនៅសំណុំតែម្ដងបងប្អូនបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្នេះផងដែរបាទជាមួយនឹង Honda CRV បាទស៊េរីឆ្នាំផលិតឆ្នាំ2000បាទជាមួយនឹងឃ្លាំងខ្ញុំបាទដាក់លក់ក្នុងតម្លៃត្រឹមតែ4500ដុល្លារហើយខ្ញុំបញ្ជាក់ជូនបាទសិនជាពុកម៉ែបងប្អូនអាចឡើងមកមើលឡានដល់ឃ្លាំង
ឃ្លាំងនឹងមានការបញ្ចុះតម្លៃយ៉ាងពិសេសជូនបងប្អូនផងដែរបាទអញ្ចឹងបងប្អូនបាទអំពុំមិញកុំភ្លេចសៀមមួយបាទ